ែលខ្ញុំព្យាយាមធ្វើគ្រប់យ៉ាងទាំងបង្កើនមុខទំនិញទាំងបង្កើនការហ្វ្រីខ្ញុំឃ្លានណាស់នៅក្នុងការហ្វ្រីខ្ញុំព្យាយាមរៀបឲ្យគ្រប់មុខទាំងអស់ទាំងអាហារបំពន់ទាំងឱសថបុរាណឱសថបុរាណមានទាំងប្រភេទត្រាំស្រាប្រភេទស្ងោប្រភេទសូនជាក្រមរុក្ខជាតិខ្មែរបុរាណយើងគឺល្អល្អច្រើនណាស់ក្បួនតម្រាចិនខ្ញុំទៅរៀនគឺមានអាយុកាល 5,000 ឆ្នាំឱសថបុរាណទាំង72មុខដែលជាវត្ថុធាតុដើមកំពូលស្ដេចឱសថបុរាណចិនក្នុងការថែអាយុឲ្យវែងនិងការពីរោគប្រឆាំងជំងឺកាចសាហាវក៏ដូចជាឱសថបុរាណរុក្ខជាតិខ្មែរយើងមានរាប់ពាន់ប្រភេទដែលខ្លាំងខ្លាំងមានប្រហែលជាខ្ទង់ 3-400 មុខដែលអាចច្បាមយកមកច្បាច់បញ្ចូលគ្នាជាមួយនឹងឱសថបុរាណខ្មែរចិននិងឱសថបុរាណទាំង5ទ្វីបដែលយើងជ្រើសរើសយកតែពិសេសពិសេសពូកែពូកែបងប្អូនហើយនេះគឺជាយុទ្ធសាស្ត្រដែលយើងអាចផ្គុំវត្ថុធាតុដើមកំពូលកំពូលនៅលើលោកមកជួបគ្នានៅក្នុងផលិតផលតែមួយដែលអាចធ្វើឲ្យយើងការពារទុកជាមុននៅជំងឺឈឺថ្កាត់ផ្សេងៗការថែឲ្យមានសុខភាពល្អមានអាយុវែងមានសម្រស់ក៏មានឱកាសដែលធ្វើឲ្យយើងអាចថែសម្រស់ក្មេងជាងវ័យអាយុក៏យឺនយូរការធ្វើឲ្យប្រព័ន្ធធាតុសាមការពាររាងកាយរឹងមាំការធ្វើឲ្យមានតុល្យភាពរវាងជីវជាតិខ្លាញ់ស្ករវីតាមីនប្រូតេអ៊ីនរ៉ែជីវជាតិសរសៃនិងទឹកទាំងអស់នេះគឺសុទ្ធតែជាបណ្ដូលនៃជីវិតខ្ញុំអត់ចង់បកស្រាយអីវែងខាតពេលខ្ញុំចង់និយាយសរុបខ្លីៗប៉ុណ្ណឹងដោយប្រពុតបានសម្ដែងថាមនុស្សឈឺដោយសារអាកាសធាតុដោយសារការហូបចុកដោយសារវិបត្តិផ្លូវចិត្តហើយនឹងឈឺដោយសារកម្មជំងឺមនុស្សគឺកើតឡើងដោយ4ហេតុនេះយើងតោងយល់មកវិញសុខខ្មែរយើងយើងត្រូវប្រឹងប្រែងការហូបចុកយើងត្រូវឆ្នៃបរិយាកាសរស់នៅឲ្យមានខ្យល់ដង្ហើមបរិសុទ្ធយើងត្រូវសម្អាតបរិស្ថានយើងឲ្យផូរផង់យើងត្រូវព្យាយាមបង្កើតរូបភាពពណ៌បៃតងដាំដើមឈើឡើងវិញឲ្យបានមានអុកស៊ីហ្សែនច្រើនបន្លែផ្កាអីតិចតួចយើងអាចមានដីមានអីយើងដាំនៅក្នុងភូមិផងរបងយើងទៅទីមួយយើងកាត់បន្ថយការចំណាយទៅលើការទិញទីពីរយើងអាចប្រើបន្លែផ្លុកនឹងបានតែត្រីសាច់អីទាំងអស់ផ្លែឈើម្ហូបអាហារអីទាំងអស់យើងត្រូវចេះឆ្លាតនៅក្នុងការទិញរបស់សែសែមើលទៅវាមិនស្អាតតែវាមិនមានជាតិគីមីក៏វាអាចនឹងជាម្ហូបដ៏ឆ្ងាញ់ពិសាអញ្ចឹងយើងត្រូវចេះឆ្លាតជ្រើសរើសម្ហូបណាស្រាលស្រាលយើងហូបទៅវាមិនសូវឈឺផងអាហារបំពន់ឱសថបុរាណគឺជាច្រកនៅក្នុងការថែអាយុកាលថែសម្រស់តាមបែបធម្មជាតិនឹងជាថ្នាំធ្វើឲ្យអាយុវែងហើយវាក៏ជាមិត្តដ៏ជិតស្និទ្ធនៅក្នុងការថែបំពន់ការពារទុកជំនន់មិនឲ្យជំងឺដើរមកដល់គ្រួសាររបស់បងប្អូននេះគឺខ្ញុំនិយាយសរុបទាក់ទងនឹងសុខភាពកុំនិយាយបែកអូហូស្ទិនវាគឺជារឿងដែលធ្វើឲ្យខាតពេលណាមួយពេលវេលាខ្លាំងសូមលោកពុកអ្នកម៉ែលោកយាយលោកតាអង្គពូមីងាបងប្អូនប្រុសស្រីទាំងអស់តោងយល់នៅអ្វីដែលខ្ញុំបានចែកចាយដោយសង្ខេបនេះសូមឲ្យយល់ឲ្យជ្រៅសូមឲ្យយល់ដោយការពិចារណាវិធីសាស្ត្រទាំងអស់ដែលយើងអាចជ្រើសរើសនៅក្នុងការមើលថែសុខភាពมันមានអ្វីប្រសើរជាង functional food អាហារបំពន់ហើយនឹងឱសថបុរាណទេតើច្រកទ្វារទាំងអស់នេះបើឃ្លាតឆ្ងាយពីអង្គការយើងចាក់ចេញឬក៏យើងឃ្លាតឆ្ងាយពីជំរុកអង្គការមូលដ្ឋានយើងប្រកាសជាចូលលន្ទាក់ចូលសោមគឺហើយបងប្អូនត្រូវចេះឆ្លាតដើម្បីជោគជ័យទាំងសុខភាពទាំងសម្រស់ទាំងធ្វើឲ្យមានអាយុវែងអង្គការមូលដ្ឋានដែលបានបង្កើតឡើងនេះមិនមែនជារបស់ខ្ញុំគឺសម្រាប់បំរើមហាគ្រួសារខ្មែរតើក៏ចំពោះបុគ្គលដែលមានឧបនិស្ស័យដែលអាចយល់ដែលអាចជ្រួតជ្រាបដែលអាចនឹងទទួលជឿដែលអាចផ្ដល់ក្តីស្រឡាញ់នៅក្នុងការជួងគ្នាទៅវិញទៅមកតាមលទ្ធភាពនេះសុទ្ធតែជាពាក្យពេចន៍ពិតនិយាយដោយពិតហើយខ្ញុំជាថ្នាក់ដឹកនាំដែលកំពុងតែខំត្រាយផ្លូវគ្រប់បែបយ៉ាងទាំងអស់គឺព្យាយាមណាស់ហើយបថយណាស់ហើយលំបាកពិតណាស់ហើយលំបាកយ៉ាងជ្រៅតែខ្ញុំខំជ្រៀងជើងទប់ក្រាញមនីលខំប្រឹងលឹបទឹកអត់ដកដង្ហើមមួយដង្ហើមមួយដង្ហើមចង់ណាស់ឲ្យដល់ត្រើយលំបាកណាស់បងប្អូនហើយ
ឆ្លងកាត់ឧបសគ្គការលំបាកខ្ញុំចេះតែហ៊ានបថយបថយទាំងព្រលឹងចុងសក់ចេះតែពីត្បល់រុលដើម្បីអីដើម្បីនាំភាពជោគជ័យខ្ញុំចង់ឲ្យដល់ត្រើយណាខ្ញុំចង់ឃើញស្នាមញញឹមខ្ញុំចង់នាំភាពជោគជ័យមកឲ្យមហាគ្រួសារខ្មែរយើងតែការលំបាកការព្យាយាមគ្រប់បែបយ៉ាងទាំងអស់នេះខ្ញុំប្រឈមមុខនឹងបាត់ខ្លួនសូមបងប្អូនយល់ពីសុខទុក្ខខ្ញុំផងដើមឈើកាន់តែខ្ពស់ជួបខ្យល់កាន់តែធំកាន់តែខ្លាំងបក់សំដៅមកឲ្យផ្ដាច់ទាំងរឹសមនុស្សកើតឡើងហើយសម្រាប់ទីចាស់ស្ណាប់កិច្ចមិនផុតខ្ញុំដឹងថាវាប្រថុយខ្លាំងតែខ្ញុំបានគិតបានគ្រោងចង់យកជោគជ័យមកឲ្យប្រជាជនខ្មែរយើងនៅការថែទាំសុខភាពដែលអាចមានឱកាសប្រើបានទូលំទូលាយជោគជ័យទាំងសុខភាពជោគជ័យទាំងសេដ្ឋកិច្ចគ្រួសារសម្រាប់អ្នកដែលមានសទ្ធាក៏មានឱកាសបានមកកសាងកុសលផលបុណ្យបងប្អូនដែលជួយវិភាគទានគឺទប់ចំណាយការផ្សាយទប់ជាមួយនឹងការហ្វ្រីសម្រាប់បងប្អូនដែលមានលុយសោះនេះគឺជាការចែករំលែកគ្នារស់នេះគឺជាការធ្វើបុណ្យដល់មហាកុសលផលបុណ្យអ្នកផលទាំងអស់នេះសូមឲ្យបងប្អូនទាំងអស់គ្នាដែលជាសមាជិករបស់អង្គការអាហារបំពេញមនុស្សធម៌និងឱសថបុរាណនេះមានឱកាសបានទៅដល់និព្វានទាំងអស់គ្នាដើម្បីគ្រៀងគ្រៀបឡើងសូមឲ្យតន់ចំនួនព្រះពុទ្ធទី5ដែលប្រកាសណាស់នឹងត្រាស់ដឹងនៅក្នុងផុតតកម្មក្នុងវេលាខាងមុខនេះសូមឲ្យបានជួបព្រះអង្គជ្រះថ្លានឹងបានសម្រេចជាព្រះអរហន្តបានទៅដល់និព្វានគ្រប់គ្រប់គ្នាកុំបីឃ្លៀងឃ្លាតឡើយសូមទទួលយកសាធុ3ដងទទួលយកគ្រប់គ្រប់គ្នាបងប្អូនទាំងឡាយមនុស្សល្អទាំងឡាយដែលបានជឿលើការពិតដែលបានខំផ្ដាច់ពីមាត់ពរពីកបេះបោចលើកមកជួយដើម្បីរំលែកទៅលើការចំណាយរែកពុនគ្រប់ច្រកទាំងអស់ពិសេសកុសលផលបុណ្យកើតឡើងដោយយើងមានឱកាសដែលចែករំលែកទៅដល់អ្នកអត់មានសោះគាត់មកបើក3កំប៉ុងឬក៏ច្រើនជាងនេះនៅថ្ងៃខាងមុខដែលយើងអាចធ្វើទៅបានបើទោះបីជាយើងជួបការលំបាកនិងឧបសគ្គច្រើនដែលមិនអនុញ្ញាតឲ្យយើងផ្សាយទំហំធំក៏យើងអាចជួបគ្នាតាមវិជ្ជាបាយ័នតែផ្កាហ្វ្រីនឹងឡើងមហាកុសលចិត្តសទ្ធាជ្រះថ្លាទានបរិច្ចាគទាំងអស់ដែលបងប្អូនបានលះបង់មកសូមគំលះបង់មកដោយសេចក្តីកំណាញ់សូមយកឈ្នះសេចក្តីកំណាញ់ឲ្យបានសូមបរិច្ចាគមកដោយសេចក្តីជ្រះថ្លាហើយញញឹមសូមគុំស្ដាយសំណោះទ្រពតិចតួចទាំងអស់ដែលយើងបានលះបង់មកនេះយើងចាត់ទុកថាជាការធ្វើបុណ្យដ៏ធំដែលយើងជួយទៅអ្នកអត់ដល់បងប្អូនមានការខៃរាយឬស្ដាយសំណោះវាធ្វើអសធាវាធ្វើឲ្យកពុបបុណ្យដូច្នេះបងប្អូនបានជួយមកហើយបងប្អូនសូមអរជ្រះថ្លាបងប្អូននឹងទទួលបានអ្នកផលដ៏ធំធេងអញ្ចឹងការជួយគឺសូមបងប្អូនធ្វើឲ្យជ្រះថ្លាដើម្បីកុំឲ្យកពុបបុណ្យអ្វីដែលយើងលះបង់ទាំងអស់គ្នានេះគឺជារឿងមួយដ៏ប្រពៃណាស់គឺជារឿងមួយដ៏ល្អណាស់ហើយទីនេះគឺជាការធ្វើបុណ្យចំចំតែម្ដងគឺជាការរំលែកចែកគ្នារស់យើងបានលុយនឹងយកមកជ្រោមជាមួយការផ្សាយក៏បានធ្វើឲ្យបណ្ដុះនៅឧបនិស្ស័យការស្វែងយល់ឲ្យបានកាន់តែច្បាស់អំពីព្រះពុទ្ធសាសនាកាលណាបណ្ដុះនៅឧបនិស្ស័យនឹងឲ្យយល់ច្រើនទាក់ទងនឹងពុទ្ធសាសនាធ្វើឲ្យបងប្អូនទទួលបានអ្នកផលទាំងសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានតែខ្ញុំជូនឲ្យទៅដល់និព្វានទាំងអស់គ្នាក្នុងរយៈពេលដែលព្រះពុទ្ធព្រះសាមិត្រីមិនទាន់ចុតិពីទេវលោករាល់ថ្ងៃព្រះអង្គនៅឋានទេវតាជាន់ទី4គឺឋានទសិទ្ធគឺសូមឲ្យបងប្អូនទាំងអស់គ្នាដែលជ្រះថ្លាមកនេះបើធ្វើការកិរិយាចុតិមានតែស្លាប់ចាកឋានមនុស្សនេះទៅសូមឲ្យបដិសន្ធិនៅឋានទេវលោកគឺឋានទសិទ្ធសូមឲ្យបានទៅជួបជាមួយនឹងតួអង្គព្រះពុទ្ធសាមិត្រីអសន្នបនកុសលបន្តថែមទៀតសូមឲ្យពេលវេលាដែលព្រះអង្គយាងចាកទេវលោកគឺនឹងបានចាកមកទាំងអស់គ្នាសូមឲ្យខ្លាយទៅជាសាវករបស់ព្រះអង្គសូមឲ្យសម្រេចទៅដល់សម្បត្តិព្រះនិព្វានទាំងអស់គ្នាក្នុងចន្លោះនេះមនុស្សយើងកំពុងតែខៃចោះសាសនាកំពុងតែរុញរាអាយុនៃសាសនាសល់តែ 2,400 សាទៅទេគឺកំណត់ថាអស់សាសនាព្រះពុទ្ធតាំងនៅហើយមនុស្សយើងរាប់ពីនេះទៅតែ 6,500 ឆ្នាំទៀតមនុស្សនឹងសល់តែអាយុ10ឆ្នាំទេសង្វេគអត់បងប្អូនចំនួននោះគឺជាចំនួនដែលកលយុគទៅហើយមិនបាច់ថាអីទេតែចាប់ពីមនុស្សអាយុ74 73 72ទៅត្រឹមតែ100ឆ្នាំដែលខៃទៅដកមួយដកមួយដកមួយទៅទៀតបើដក2ឆ្នាំវាខៃ200ឆ្នាំដក3ឆ្នាំប្រហែលខៃ300ឆ្នាំ
ាំអញ្ចឹងថយទៅទៀតយ៉ាងច្រើនណាស់តែ2 300ឆ្នាំទៅទៀតមនុស្សគឺពោពេញទៅដោយអវិជ្ជានិងចំណងគឺពោពេញទៅដោយការឡោមព័ទ្ធការពង្វក់របស់មារមនុស្សល្អខ្ញុំគិតថារឿងនេះគឺលែងកើតឲ្យមានប្រវត្តិទៅក្នុងព្រៃហើយចាប់ពីនំទៅរហូតដល់មនុស្សរស់នៅអាយុសល់តែ10ឆ្នាំគឺបើរាប់ពីឥឡូវទៅ6500ឆ្នាំទៀតមនុស្សសល់តែ10ឆ្នាំទេពោះ100ឆ្នាំដក1អញ្ចឹងបើសិនជា75បើដល់10បើខៃទៅដល់10មានន័យថាប្រើពេល6500ឆ្នាំទៀតអញ្ចឹងគួរឲ្យសង្វេគណាស់មនុស្សល្អទាំងឡាយឆាប់ចាក់ចេញអំពីឋានមនុស្សទៅតោងទៅឲ្យដល់ស្រុកឋានទេវតាសួគ៌មានទេវតាព្រមនិងអរូបព្រមតែមិនបាច់ទៅដល់ព្រមអរូបព្រមទេអាយុវែងណាស់តែរាប់កាប់ហើយវាផុតជំនាន់ពុទ្ធស្អាមត្រីអញ្ចឹងឲ្យនៅត្រឹមឋានទេវតាត្រឹមតែតុសិតនឹងទៅបានហើយមិនបាច់ឲ្យអាយុវែងពេកទេពីព្រោះទេវតាព្រមអរូបព្រមក៏គង់ទៅអស់អាយុដែរអញ្ចឹងគុំទៅប្រាថ្នាដល់ព្រមអរូបព្រមព្រោះមនុស្សយើងធ្លាប់កើតអស់ហើយព្រមអរូបព្រមទេវតាគ្រប់ជាន់ធ្លាប់កើតអស់ហើយជាស្ដេចផែនដីជាឪពុកម្ដាយបងប្អូនគឺវល់ជុំនេះអស់ហើយពីព្រោះយើងបន្តខណ្ឌ5មករាប់កាប់មកហើយមិនអស់ទេយល់ឬលោកឪពុកអ្នកម្ដាយលោកឪពុកអ្នកម្ដាយទូទាំងប្រទេសលោកតាលោកយាយទូទាំងប្រទេសអ៊ំពូមីងមាបងប្អូននេះទាំងអស់យើងសិតតែធ្លាប់កើតជាឪពុកម្ដាយជាកូនជាចៅជាតាជាអីទាំងអស់យើងសិតតែធ្លាប់កើតជាសាច់ឈាមបកកើតទាំងអស់ហើយយើងក៏ធ្លាប់កើតជាទេវតាអិនព្រំអរូបព្រំជាព្រះមហាក្សត្រជាស្ដេចផែនដីអីយើងធ្លាប់កើតទាំងអស់សូម្បីតែនរៈប្រែតអវជ័យក៏មានពេលខ្លះក៏យើងអាចនឹងឆ្លោះធ្លុយកើតម្ដងម្កាលអស់កម្មក៏ឡើងមកវិញធ្វើល្អពីមនុស្សទៅក៏កើតទៅជាទេវតាព្រមអរូបព្រមអស់បុណ្យក៏វិលមកកើតមកវិញគឺវិលជុំគ្នាអញ្ចឹងយើងដំណើរមកយើងឆ្លងកាត់ផែនដីឆេះដូចក្រក់ខ្សាច់ហើយយើងរំលងផុតយើងឃ្វៀនផុតប្រពុតជាច្រើនព្រះអង្គដូចក្រក់ខ្សាច់នៅក្នុងកាប់ក្រោយទៅទៀតគឺសញ្ញកាប់អត់មានប្រពុតត្រាស់ដឹងទេនេះគឺជាវេលាដែលយើងយឺតយ៉ាវបន្តិចនៅត្រង់ថាយើងអត់ទាន់ប្រពុតដល់3ព្រះអង្គពិសេសប្រពុតអង្គទី4គឺប្រពុតព្រះសម្ណគោតមដែលព្រះអង្គព្រះនិព្វានទៅ2560ឆ្នាំហើយតែព្រះអង្គព្រះនិព្វានក៏ព្រះអង្គអនិច្ចសត្វលោកក៏បានបង្កលសាសនាប្រតិស្ថានសាសនាឲ្យតាំងនៅ5000ព្រះភាសាគឺ5000ឆ្នាំយើងមកកំពុងនឹងដែរ5000ឆ្នាំនេះដំណើរតាំងពីព្រះអង្គចូលព្រះនិព្វានទៅមកដល់ឥឡូវនេះ2560ឆ្នាំហើយអញ្ចឹងវាសល់តែ2440ឆ្នាំទៀតសាសនាប្រពុតទី4គឺប្រពុតសម្ណគោតមអស់អាយុហើយជាមួយនឹងការថយចុះនៅក្រមសីលធម៌ថយចុះនៅគុណធម៌សម័យតតទៅទៀតនេះមិនបាច់ថាសម័យតទៅទៀតទេសូម្បីតែបច្ចុប្បន្ននេះលោកដែលគាត់កាន់វិន័យតឹងដែលគាត់ចង់រកសច្ចធម៌ដែលល្អិតភាកល្អិតនៃធម៌ធម៌ដ៏ល្អផូរផង់បរិសុទ្ធភាកច្រើនគឺរត់ទៅទៅដងក្នុងព្រៃនៅមិនបានសម្រាប់អ្នកដែលកាន់តាមព្រហ្មញ្ញសាសនាជាតបោះបុស្សជាតបោះក៏រត់ចូលព្រៃដែរនេះគឺសម្រាប់មនុស្សដែលគាត់ចង់សម្រេចចិត្តតោសមាធិតាមបែបយោគីសម្រាប់ខ្ញុំចាក់ចេញពីព្រៃខ្ញុំចាក់ចេញពីទុដងមកដែរហើយការដើរហើរគ្រប់ប្រទេសផ្សងព្រេងនេះគឺខ្ញុំចង់ចេញមកជួយបងប្អូនតែរាល់ថ្ងៃនេះពេលវេលាខ្លះក៏ខ្ញុំឆ្លៀតទៅទុដងក្នុងព្រៃដែរហើយខ្ញុំរៀបចំផែនការមកបន្តិចទៀតឲ្យហើយប្រហែលជាលែងផ្សាយឲ្យធំទៀតហើយខ្ញុំគ្រាន់តែរៀបមុខទំនិញឲ្យគ្រប់ទាំងហាងប៉ុនទាំងអសតបរាណបន្ទាប់មកទៀតបង្កើនការហ្វ្រីឲ្យធំសម្រាប់មនុស្សដែលមានឧបនិស្ស័យដែលជឿលើការពិតបំរើមនុស្សធម៌កាន់តែធំគឺបង្កើនការហ្វ្រីឲ្យធំនិងបន្ថយការផ្សាយមកវិញដើម្បីទទួលការហ្វ្រីឲ្យធំហើយសង្ឃឹមថាខ្ញុំនឹងបន្តជីវិតបានអាចនៅបម្រើបងប្អូនដើម្បីបង្ហើយនៅកិច្ចការមួយចំនួន